ឪពុកម្ដាយខ្លះកើតមកដើម្បីទារកម្មពីកូនស្ដាប់មើលទៅដូចធ្ងន់ធ្ងរណោះតែច្បាប់នៃកម្មផលទំនាក់ទំនងរវាងឪពុកម្ដាយកូនមិនមែនជារឿងចៃដន្យគ្រួសារខ្លះឪពុកម្ដាយមានមិនមែនដើម្បីផ្ដល់ភាពកក់ក្ដៅតែបែរជាមកធ្វើឲ្យកូនឈឺចាប់រងសម្ពាធឬក៏ធ្វើឲ្យកូនមានអារម្មណ៍ថានៅក្បែរហើយមិនមានក្តីសុខនៅក្នុងផ្នែកនៃកម្មឪពុកម្ដាយខ្លះធ្លាប់ធ្វើជាម្ចាស់កម្មពីរបស់កូនឬធ្លាប់មានរឿងគុំគួនគ្នាពីមុនមកកាលពីអតីតជាតិតើការកើតមកធ្វើជាឪពុកម្ដាយកូននឹងគ្នានេះគឺជាការដែលកើតមកហើយបាននៅចិត្តហើយងាយក្នុងការទារកម្មពីគ្នាបានស្រួលកូនខ្លះកើតមកដើម្បីសងបំណុលផ្លូវចិត្តឬសងបំណុលបុណ្យបំណុលកម្មដោយមិនដឹងខ្លួននឹងហើយដែលជាហេតុផលថាកូនខ្លះទោះជាខំធ្វើល្អដាក់ឪពុកម្ដាយប៉ុណ្ណាក៏នៅតែមិនគ្រប់គ្រាន់មិនដែលបានទទួលការសរសើរពីឪពុកម្ដាយហើយក៏មិនដែលបានទទួលការស្រឡាញ់ពីឪពុកម្ដាយតែចាំទុកណាការទារបំណុលកម្មមិនមែនបានន័យថាកូននោះត្រូវទ្រាំឈឺពេញមួយជីវិតនោះទេតួនាទីរបស់កូនមិនមែនជាការព្រមទទួលគ្រប់យ៉ាងតែជាការមានសតិដឹងតន់ហើយក៏មិនបញ្ជូនបន្តការឈឺចាប់នេះទៅឲ្យអ្នកណានៅពេលដែលយើងឈប់ខឹងឈប់ស្អប់ឈប់យកកម្មមកដាក់ខ្លួនឯងវងចរនៃកម្មក៏ចាប់ផ្ដើមថយចុះទំនាក់ទំនងខ្លះមិនមែនមានឡើងដើម្បីនៅជុំគ្នារហូតនោះទេតែមានឡើងដើម្បីសិក្សាហើយនឹងប្រឡែងហើយនេះគឺជាមេរៀនដែលពិបាកបំផុតនៅក្នុងជីវិតតែក៏បានធ្វើឲ្យចិត្តយើងរឹងមាំបំផុតដូចគ្នាដែរអ្នកគ្រូសូមលើកយកករណីរឿងមួយដែលគាត់បានជួបឪពុកជាម្ចាស់កម្មពៀតែក្រោយមកគាត់ក៏បានចូលទៅរកធម្មៈហើយក៏បានយល់ពីហេតុនៃសេចក្តីទុក្ខហើយនៅទីបំផុតក៏បានទទួលការអហោសិកម្មឲ្យគ្នារឿងគឺបែបនេះគឺបុរសម្នាក់នឹងតាំងពីកើតមកគាត់បានទទួលការស្អប់ខ្ពើមពីឪពុកយ៉ាងខ្លាំងទាំងដែលគាត់ជាកូនល្អចេះជួយម្ដាយលក់ដូររកលុយបានតាំងពីក្មេងតាំងពីដឹងក្តីមកពេលចេញពីរៀនគាត់ជួយធ្វើកិច្ចការក្នុងផ្ទះសពបែបយ៉ាងតែនៅតែទទួលការស្អប់ខ្ពើមនិងការវាយដំពីឪពុកត្រូវឪពុកជេរស្ដីប្រមាថរហូតដល់គាត់ធំពេញវ័យជំទង់មានថ្ងៃមួយឪពុកនោះដល់ថ្នាក់បណ្ដេញចេញពីផ្ទះគាត់ក៏ចេញទៅតាំងពីវ័យជំទង់រហូតដល់ធំហើយមានប្រពន្ធពេលបានប្រពន្ធប្រពន្ធផាត់លែងប្រពន្ធនឹងចោលយកថ្មីហើយអាថ្មីនឹងផាត់ទៀតទីបំផុតគាត់ក៏បានជួបជាមួយកល្យាណមិត្តហើយក៏ដើរចូលក្នុងធម្មៈបានចូលសមាធិវិបស្សនាគាត់ក៏បានយល់ពីហេតុនៃសេចក្តីទុក្ខដែលបង្ហាញតាមរយៈនិមិត្តនោះថាកាលពីអតីតគាត់បានលួចសហាយស្មន់ជាមួយនឹងប្រពន្ធរបស់ឪពុកគាត់នៅក្នុងជាតិនេះទើបធ្វើឲ្យឪពុករបស់គាត់នៅក្នុងជាតិនេះមានការស្អប់ខ្ពើមគាត់យ៉ាងខ្លាំងហើយពេលគាត់យកប្រពន្ធប្រពន្ធក៏ផាត់ព្រោះកាលពីអតីតគាត់ធ្លាប់លួចប្រពន្ធគេដែរហើយគាត់ក៏ត្រឡប់ទៅរកឪពុកគាត់ដើម្បីសុំខមាទោសនិងសុំអហោសិកម្មនៅពេលនោះគាត់ក៏បានទទួលការអហោសិកម្មពីឪពុកនៅពេលដែលអហោសិកម្មហើយឪពុកគាត់ក៏លែងស្អប់គាត់ទៀតចាហើយនេះគឺជាការដែលយើងយល់ពីហេតុនៃសេចក្តីទុក្ខដោយការពេលដែលយើងយល់ហើយគឺយើងសុំអហោសិកម្មពេលណាដែលចិត្តយើងព្រមអហោសិកម្មឲ្យគ្នាហើយចិត្តដែលស្អប់នោះបានន័យថាកម្មនោះបានន័យថារំសាយអញ្ចឹងជាការចែករំលែកមួយដែលយើងធ្លាប់មានបញ្ហារឿងឪពុកម្ដាយស្អប់ខ្ពើមអីចឹងណាដើម្បីជាឧទាហរណ៍ចាសូមឲ្យជឿដោយបញ្ញាសទ្ធាឲ្យវាពិត។